ដេមោតសៈភគវតាអរហតោសម្មាសម្ពុទ្ធាសៈដេមោតសៈភគវតាអរហតោសម្មាសម្ពុទ្ធាសៈដេមោតសៈភគវតាអរហតោសម្មាសម្ពុទ្ធាសៈដេបត្ថោរតនតយសៈវន្តិមិខ្ញុំបកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំបីនៃព្រះរតនត្រ័យតែជារតនវត្ថុតប្រសាថ្លៃថ្លាក្នុងលោកសព្វសព្វកាលទាំងពួងដឹងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូចាតិការវត្តបន្ទាយនាងទាំងនិងព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គនិងលោកម្ចាស់ដែលមានវត្តមាននិពន្ធមកជាមួយនៅក្នុងថ្ងៃនេះផងដែរបានពោអិសរាធិបតីសម័យដើមទៀនប្រធានដើមបនបានពោញាតញោមប្រុសស្រីលោកតាលោកយាយបាសបាសិកាដំចាស់ប្រធាចារទាំងអទាំងដោយសេចក្តីរាប់អានពីថ្មភាពផងដែរទាំងចឹងញាតញោមជួយសម្រួលនៅព
ភាពស្ងៀមស្ងាត់បន្តិចបងហើយអាត្មានឹងមកទេសនានឹងគឺអត់បានទេសយូរទេបងព្រោះមានកិច្ចត្រូវទេសនាមកកន្លែងទៀតនៅភ្នំស្រុកណែក្រេ2ទៀតណែចឹងដឹងតូតតាន់ឥឡូវម៉ោង3ជាងអីហើយចាញ់បនេះទៅទេសនៅវត្តរោគទាំងវត្តរោគហ្នឹងមិនຕົក3 4ខែមុនណែអញ្ចឹងតាមពិតកន្លែងបននេះត្រូវទេសព្រឹកទេអាត្មាដៅទេសព្រឹកហ្នឹងអញ្ចឹងទៅក៏ចាស់បនគាត់អត់សុខចិត្តត្រូវទេសពេលល្ងាចបោពីសេមរៀបមកណេះវិញណាបោពីសេមរៀបមកណេះវិញហើយចាញ់ប៉ិនេះទៅសេមរៀបវិញហ្នឹងហើយចឹងអត់បានទេសយូរទេយ៉ាងយូរកន្លះម៉ោងទៀតហើយយ៉ាងលឿន20នាទីប៉ុណ្ណឹងតើថ្ងៃនេះជាថ្ងៃមួយដ៏អស្ចារ្យអិសរាធិបតីសម័យដើមទៀនក៏បានបដួយផ្ដើមដែលបងប្អូនកូនចៅប្រុសស្រីធ្វើបុណ្យបច្ច័យ4និងចម្រើនជន្មាយុណាហើយបុណ្យបច្ច័យ4និងចម្រើនជន្មាយុជូនលោកឪពុកដំសនអេណាញោមដំសនអដល់ណានៃកំបាំងមុខអាត្មាព្រោះមើលណាអត់ឃើញហើយនឹងអ្នកម្ដាយអមរតអណាញោមអមរតណាណាញោមមើលតិចមើលអឺណបាក់ដល់ណាណានឹងឧទ្ទិសកុសលជូនអ្នកស្រីសនឌឿព្រមទាំងញាតិកាទាំង7សន្តាននិងញាតិក្នុងសង្សារវត្តអ្នកបដាមបុនលោកសនរួនអ្នកស្រីហាចន្ទធីព្រមទាំងបុត្រឯណាញោមសនរួនអ្នកស្រីហាចន្ទធីណ៎ណាអាបាត់ទេរ៉ាលោកសនទីណែអ្នកស្រីកាន់សុគីមព្រមទាំងបុត្រហើយអ្នកស្រីសនសំណាងនិងលោកថនសុភ័ក្រព្រមទាំងបុត្រណែអ្នកស្រីសនម៉ៅនិងលោកឆបវណ្ណៈព្រមទាំងបុត្រលោកសនជេកអ្នកស្រីយ៉ាសៀវមីណែព្រមទាំងបុត្រអ្នកស្រីសនសនិងលោកផាន់សុភាព្រមទាំងបុត្រលោកសនចំអ្នកស្រីពុទ្ធសុគាណាលោកសនជេងអ្នកស្រីសឿតពិសាណានឹងគឺអ្នកបដាមប៉ុនហើយកម្មវិធីប៉ុនថ្ងៃសៅរ៍15កើតខែចែកឆ្នាំរកាដល់ប្រស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី31ខែមិនិលឆ្នាំ2018វេលាម៉ោង1រសៀលពិធីក្រុងពេលីហើយនឹងមាន
ណាម្ចាស់ទៀនហើយក៏ងូតទឹកជូនអ្នកមានគុណកម្មាទោសម៉ោង 2:30 នាទីរសៀលជប់ជុំពុទ្ធបរិស័ទអមសិកាព្រះរតនត្រ័យសមាទានសិលនិបន្ធប្រសើរចម្រើនព្រះបរិត្តបន្តមកនឹងនិបន្ធធម្មកថាសំដាយពធទេសនាហើយបានអញ្ជើញភ្ញៀវកិត្តិយសពិសានៅភោជនាហារហើយថ្ងៃអាទិត្យមួយរួចត្រូវថ្ងៃទី1ខែមេសាឆ្នាំដដែលទៅនោះគឺកិច្ចនៃកម្មវិធីនឹងក៏មានជាហោហាយហើយកម្មវិធីបន់នេះប្ររពធ្វើនៅប្រព្រឹត្តធ្វើនៅកេហដ្ឋានរបស់អបាសកដុំសនអបាសិកាអមរិតភូមិភ្នំខុំបន្ទាយនាងស្រុកមង្គលបរិខាតបន្ទាយមានជ័យនឹងគឺវិរៈនៃកម្មវិធីបន់ណាចឹងយត់យោមពុទ្ធបរិស័ទដែលអញ្ជើញមកនៅក្នុងថ្ងៃនេះគឺសិតតែបានលះបង់នៅពេលវេលាលះបង់នៅថវិកាដើម្បីចូលរួមនៅក្នុងកម្មវិធីបន់ថ្ងៃនេះបានធ្វើបន់ជាមួយនឹងមិត្តប្រធោញាតិធរនឹងសบายចិត្តទេញាតិយមបានធ្វើបន់ជាមួយញាតិធរនឹងសบายចិត្តទេញាតិយមដល់ថ្ងៃសบายហើយបានលះបង់នៅសក្តីកំណាញ់ណាហើយឥឡូវនេះអស់6នាទីហើយសល់20នាទីជាងទៀតចិត្តចោលហើយញោមដល់ថ្ងៃស្ដាប់បានច្បាស់ទេញាតិយមដល់ថ្ងៃអាត្មាសូមប្រាប់ត្រង់ថាស្ដាប់ខ្លួនឯងរៀងពិបាកណាអត់សូវស្ដាប់ខ្លួនឯងបានអញ្ចឹងកាលណាស្ដាប់ខ្លួនឯងអត់សូវបានទេសនាក៏អត់សូវមានសាច់ធម៌ដែរអាត្មាចាញ់សម្លេងប៉ុណ្ណឹងឲ្យតែស្ដាប់ខ្លួនឯងអត់បានគឺទេសនាអត់សូវមានសាច់ធម៌ទេណាអញ្ចឹងហើយថ្ងៃនេះក៏មានអ្នកមើលតាមប្រព័ន្ធវីដេអូនឹងក៏ច្រើនដែរឡាយផ្ទាល់សម្រាប់មើលទស្សនាតាមរយៈវីដេអូហើយកម្មវិធីបន់នេះក៏ដែរកាលណាញាតិញោមមានការស្ដាប់យល់ច្រើនចឹងទៅហើយរក្សានៅភាពស្ងៀមស្ងាត់ទៅក៏កសែតនឹងយកទៅចាក់ក្នុងប៉ុស្តិ៍វិទ្យុចឹងគេដឹងថាបនយើងនឹងគឺល្អណាមានអ្នកស្ដាប់នឹងគឺច្រើនផងហើយចេះសម្រួលណាបានស្ងាត់ល្អទេដូចញោមចឹងស្ងាត់ជ្រាបណាសិតតែចង់បាននៅអានិសងបនចឹងយាយញោមនិបន្ធធម្មកថាវទេសនាថ្ងៃនេះស្គាល់លោកហើយនៅញោមអើយាយញោមនិមន្តលោកមកទេសនាថ្ងៃហ្នឹងស្គាល់លោកហើយនៅយ៉ាស្គាល់ហើយតន់ប្រាប់ឈ្មោះផងស្គាល់បាត់ហ្នឹងហើយដឹងឯងបណិមវ៉ាន់សំណាងទៅហ្នឹងគឺចំណាំហើយយាយញោមណាណាវ៉ាន់សំណាងទៅមិនប្របាកទេឈ្មោះបរោះឈ្មោះហ្នឹងពិរោះជាងរូបពិតហ្នឹងហើយអេលោកឈ្មោះបរោះស្នំក៏ស្អាតណោះរូបពិតដូចជាស្អាតយ៉ាងហើយណោះសំឡេងក៏បរោះលើតាមប៉ុសតាមអីហ្នឹងណា
អីឈ្មោះក៏ពីរោះដល់តែពេលជួបរូបពិតងាប់ហើយលោកនេះអត់ស្អាតសោះអ្វីដល់ណាចឹងដោយសំគួរតាមពេលវេលាមានកំណត់ចឹងក៏ញាតិញោមអិសរាធិបតីសម្បីដើមទៀនណែញាតិញោមម្ចាស់បុណ្យស្គាល់ថ្មហើយបានទៅចង់បានថ្មប្រទេសនាហ៎អោឮតាមប៉ុស្ហ៎ដឹងហ៎ឮតាមប៉ុស្ហើយបុណ្យបច្ច័យ4ភ្ជាប់ជាមួយនឹងបុណ្យចម្រើនជួនតែមានអាយុនិយាយទៅបច្ច័យ4ក៏ដោយចម្រើនបជនក៏ដោយតក្កណានុបទានក៏ដោយសរុបមកគឺបុណ្យកតញ្ញូតាមួយហ្នឹងបុណ្យកតញ្ញូណាកតញ្ញូកតវេទីណាបើយើងដាក់បុណ្យកតញ្ញូកតវេទីបានទាំងអស់បច្ច័យ4ក៏បានចម្រើនបជនក៏បានតក្កណានុបទានក៏បានបនខួបគម្រប់ប្រមាណឆ្នាំក៏បានដឹងហើយចឹងដោយបច្ច័យ4ហ្នឹងញោមអាចារ្យក៏បានទេសនាមកប្រាប់ហើយពេលល្ងាចមិញម៉ោង2ហ្នឹងអាត្មាក៏ឮដែរដឹងហើយចៃវរបច្ច័យបណ្ឌបាតបច្ច័យសនាសនបច្ច័យកលានភេសជ្ជៈបច្ច័យអញ្ចឹងញាតិញោមមិនពិបាកយល់ទេណាពាក្យថាបច្ច័យ4មានន័យថាគ្រឿងអាស្រ័យរបស់មនុស្សសត្វបច្ច័យយៈគឺជាគ្រឿងអាស្រ័យរបស់មនុស្សសត្វមាន4យ៉ាងគឺចៃវរបច្ច័យសត្វលោកទាំងអស់ខ្វះនៅចៃវរបច្ច័យអត់បានទេខ្វះបណ្ឌបាតបច្ច័យអត់បានទេខ្វះកលានភេសជ្ជៈបច្ច័យក៏អត់បានដែរខ្វះមួយណាមួយក៏អត់បានទាំង4ហ្នឹងគឺត្រូវអាស្រ័យលើគ្នាហើយយើងមានតែសម្ពុតស្បង់ស្បាយត្រៃចវរសម្រាប់ប្រគេនប្រសង់អត់មានចង្ហាន់បណ្ឌបាតឲ្យលោកក្លែមនៅសម្ពុតទៅញោមណាហ្នឹងហើយអញ្ចឹងត្រូវមានទាំង4ហើយអានិសង្ឃរបស់ចៃវរបច្ច័យអ្នកបានប្រកេននៅសម្ពុតចៃវរប្រកេនដល់ប្រសង់ហ្នឹងពួរសម្បត្តិរបស់អ្នកនោះដូចមាសគ្រប់ជាតិនឹងអានិសង្ឃណាញាតិញោមចង់បានពួរសម្បត្តិដូចមាសហ៎អឺញាតិញោមចង់បានពួរសម្បត្តិដូចមាសហ៎ណាដែលអត់មានណាចង់បានសោះហ្មងដូចស្ងាត់ស្ងាត់មកចឹងហ្នឹងហើយអញ្ចឹងចង់បានហើយអញ្ចឹងបើចង់បានអានិសង្ឃឲ្យមានពណ៌សម្បត្តិដូចជាមាសស្រស់ស្អាតនឹងតលយើងប្រកេននៅសម្ពុតស្បង់ស្បៃត្រៃចេវរដល់ព្រះសង្ឃហើយទិញសម្លៀកបំពាក់ខោអាវជាដើមនឹងជូនដល់អ្នកមានគុណណែញាតិញោមប្រើត្រូវការអាស្រ័យដូចគ្នាប្រសង់សម្ពុតចៃវរទៅហើយក៏ហោះគឺណែខោអាវទៅសម្លៀកបំពាក់ទៅណែហើយទី2ហ្នឹងក៏បណ្ឌបាតបច្ច័យ
បើយើងមានអានឹងបាត់បាំងរាងកាយហើយត្រូវការកម្លាំងគឺត្រូវការលើរបស់បរិភោគមានបាយទឹកនំចំណីត្រីសាច់បង្អែមចំអាបជាដើមនឹងគឺមនុស្សសត្វយើងគឺត្រូវអាស្រ័យលើអាហារបិណ្ឌបាតទាំងអស់សាបេសាតាអាហារធេតកាពួកសត្វទាំងពួងដែលអាចតាំងនៅបានគឺអាស្រ័យលើអាហារអញ្ចឹងអាត្មាសូមប្រកាសទុកមុនថាអត់ទទួលឆ្លើយសំណួរទេថ្ងៃនេះអត់ទទួលឆ្លើយសំណួរទេគឺដោយសារបន្ទាន់អញ្ចឹងហើយបើសិនដល់ឆ្លើយសំណួរទៀតយូរទៅហ្នឹងហើយសំបាញ់ទេនៅថ្មពួកទុកពេលឲ្យ2ម៉ោងតែហត់តលជិតដល់2ម៉ោងហ្នឹងហើយបើសារតែកន្លែងខ្លះលោកទេមុនបានសូត្រមុនក្រោយព្រោះចង់ស្ដាប់លោកទេសនាបានយូរបន្តិចអញ្ចឹងទៅក៏គេឆ្លាតគេឲ្យលោកទេមុនណាហើយមិនមែនថាគេឆ្លាតហើយអានេះល្ងងគឺអត់ទេឆ្លាតម្នាក់មួយបែបហ្នឹងហើយណាម្នាក់មួយបែបតែថាញោមអានេះគឺចង់បានទេយូរដែរប៉ុន្តែមិនតន់ដឹងថាទឹកចិត្តធម្មកថានេះទេបានប្រមាណម៉ោងអត់តន់ដឹងអញ្ចឹងណាមានដឹងទឹកចិត្តអាត្មាទេអាត្មាទេបានប្រមាណម៉ោងអត់ដឹងទេចឹងតលសួរណាខ្ញុំកណាសនំពោលោកម្ចាស់មកទេបានមួយម៉ោងឬ2ម៉ោងអញ្ចឹងអាចបានហ្នឹងហើយអាចបាននេះគឺអ្នកដែលបានប្រគេននៅចង្ហាន់បិណ្ឌបាតចំពោះព្រះសង្ឃគឺជាតិមានកម្លាំងខ្លាំងក្លាដោយស្ត្រីម្នាក់ដែលជាស្ត្រីល្អឯកពូកែខាងធ្វើបុណ្យកម្លាំងរបស់នាងគឺអាចចាប់ដំរីបោកអាចចាប់ដំរីបោកបានដល់ទៅ2-3ឯណោះចាប់កវាត់ណាកម្លាំងហ្នឹងចាប់ដំរីកវាត់ណាហើយយើងចាប់ដំរីកវាត់បានទេអត់បានណាប្រកេនកលានអភេសជ្ជៈបច្ច័យមិនសល់មានរោគទេហើយយេណាខ្លះដែលអត់សូវកើតរោគអត់លើកដៃមើលញោមណាដែលមិនសូវឈឺលើកដៃមើលអត់លើកដៃមើលញោមណាមិនសូវឈឺលើកដៃមើលអីរោរោអ្នកមិនសូវឈឺរោមានទេនៅយាយ2អ្នកនោះអត់សូវឈឺទេប៉ុន្តែថ្មីហ្នឹងបាក់ចិត្តអស់ហើយណងាចាអត់សូវឈឺទេហើយនឹងគឺអ្នកដែលបានប្រកែនៅកលានភេសជ្ជៈបច្ច័យណាឆ្នាំកែរោគភេសជ្ជៈផ្សេងផ្សេងហ្នឹងគឺសុទ្ធតែជារបស់ដែលប្រសងប្រើប្រាស់ផងឆ្នាំកែរោគហ្នឹងអានិសងអ្នកទិញឆ្នាំប្រកែនលោកឯហ្នឹងអានិសងបានបន់ច្រើនណាទៀតដល់ថ្ងៃសោមានជំងឺទេអ្នកដែលឯងទិញឆ្នាំប្រកែនលោកដូចយាយអីមានទិញឆ្នាំប្រកែនលោកឆានទេអើគេតែញ៉ឹងដែរតែញឆ្នាំប្រកេនលោកឆាន់ណាបានអានិសងច្រើនណាសមមានរੂគីទេហ្នឹងហើយហើយអាយុដល់80 70ហើយកំឡាំងមមទៀតណាហ្នឹងហើយដែលចែកប្រូក្រាមប៉ុនស្ទុយរត់ចែកចង់បានប៉ុនហ្នឹងណាហ្នឹងហើយដឹងអានិសងបច្ច័យ4ចឹងហ្នឹងហើយទៀតមិនមានអីច្រើនទេបានលើករឿង
ឧទាហរណ៍មកបញ្ជាក់ទេវាមានរឿងអមាតន្តីណែដែលធ្វើបន់ធ្វើទៀនហើយរឿងឧបាសិកាវិសាខាជាច្រើនអនាថាបណ្ឌកសេដ្ឋីណែសត្វអ្នកធ្វើបន់អស្ចារប្រកេនហ្នឹងហើយហើយញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញមកថ្ងៃនេះអត់មានបន្តទៅផ្ទះវិញណាញាតិញោមបន្តតែអាត្មាទេចុះហ្នឹងហើយចឹងឯងយល់បានណាចាស់បន់តែធ្វើបន់នៅបច្ច័យ4ជួនឪពុកម្ដាយអានិសង្ឃក៏រមែងទទួលបាននៅជាពិសេសញោមអាចជាតិណាណាអាចតន់សាសនាព្រះសម្មាសម្ពុទ្ធអង្គណាមួយគ្រប់ជាតិហើយបាននៅក្បែរនៅពុទ្ធសាសនាអង្គនោះទៀតបាននៅក្បែរពុទ្ធអង្គនឹងទៀតណានេះអ្នកដែលដឹងគុណឪពុកម្ដាយណាហើយបច្ច័យ4នេះគឺបើយើងវែកញែកទៅច្រើនណាណាច្រើនចឹងបានអាត្មាគ្រាន់តែលើកឡើងត្រុសបីឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងគឺបានស្ដាប់យល់អត់មានលើកអភិធម្មអត់មានលើកនៅបល័យអីមកសំដែងទេលើកធរៈរៈដែលញាតិញោមដំបូងអាចស្ដាប់បានកណ្ដាហើយមួយទៀតតកតងតនឹងបនចម្រើនបជនញាតិញោមអើញាតិញោមធ្វើបន់ចម្រើនបជនដើម្បីអ្វីហើយញាតិញោមធ្វើបន់ចម្រើនបជនដើម្បីអ្វីដើម្បីអាយុវែងហ៎ហេចង់បានអាយុវែងអីទៀតណែសត្វតែចង់បានអាយុវែងទាំងអស់គ្នាកូនចៅប្រុសស្រីដែលធ្វើបន់ឲ្យម្ដាយឪពុកសត្វតែចង់ឲ្យឪពុកម្ដាយនឹងមានអាយុវែងណែរស់នៅជាមលប់ដល់កូនចៅប្រុសស្រីបានយូរអង្វែងក៏ណាហើយមូលហេតុដែលធ្វើឲ្យកើតបច្ច័យអើបន់ចម្រើនបជនបានត្រូវមានបព្វហេតុ2យ៉ាងពីខាងដើមស្ដាប់ឲ្យតរណាដែល